ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះមកជួបជាមួយនឹងទ្រព្យកសិករខ្មែរទៀតហើយចាថ្ងៃនេះខ្ញុំនឹងនាំអស់លោកអ្នកទៅមើលទៅស្វែងយល់អំពីទុរេនសាងគ្រាប់និងទុរេនសាងសាច់ចាអញ្ចឹងយើងនឹងទៅមើលទាំងអស់គ្នាថារបៀបមើលហ្នឹងគឺមើលមិនហើយអាយុកាលកំឡុងប៉ុណ្ណាដែលវាសាងគ្រាប់អាយុកាលកំឡុងប៉ុណ្ណាដែលវាសាងសាច់ចាឥឡូវយើងទៅមើលវីដេអូលម្អិតទាំងអស់គ្នាបងខ្ញុំដើរមកខ្ញុំឃើញបងឯងកំពុងពុះនេះពុះធ្វើអីបងអានេះយើងមើលគ្រាប់ការសាងគ្រាប់របស់វាហើយនឹងចាប់ផ្ដើមដាក់សាច់អូវគ្គសាងគ្រាប់អាយុប៉ុន្មានបងវគ្គសាងគ្រាប់នេះសាងគ្រាប់8ទៅ9សប្តាហ៍សាង5សប្តាហ៍សាងគ្រាប់ហើយវ័យ8ទៅ9សប្តាហ៍នេះគឺសាងសាច់ប្រាប្រាចាឥឡូវយើងពុះមើលទាំងអស់គ្នាសាងគ្រាប់នេះមានសាច់ណាចូល8ទៅ9សប្តាហ៍ណាចាសាងគ្រាប់ត្រេនវាត្រូវការលូតលាស់ដំបូងវាឡើងជាក្តឹបដល់វ័យវាចាប់ផ្ដើមពីសប្តាហ៍ទី1រហូតដល់សប្តាហ៍ទី4ទី5ហ្នឹងសាងគ្រាប់សាងគ្រាប់ហើយបានវាចាប់ផ្ដើមសាងសាច់អូនេះមានសាច់ហើយចា9សប្តាហ៍8ទៅ9សប្តាហ៍ក្រោយវាបែកផ្កាណាចាចាអូចេញយើងអាចសង្កេតមើលតាមចឹងបានហ្នឹងហើយមានគ្រាប់វា1 2 3 4 5ចាអាទ្វីតនេះវារីស្វិតជាងគេចាហ្នឹងហើយយើងទៅស្គាល់ពីសរីរៈវាបងចាគេអរគុណបងចាពុកម៉ែបងប្អូនទាំងអស់គ្នានេះគឺជាសរីរៈរបស់ផ្លែទុរេនដែលវាលូតលាស់តាមដំណាក់កាលរបស់វាហើយប្រកាសណាស់យើងទាំងអស់គ្នាពិតជាចូលចិត្តញ៉ាំផ្លែទុរេនមែនទែនគឺវាទុំហើយវាឈ្ងុយវាឆ្ងាញ់មែនទែនប៉ុន្តែយើងអត់ដែលដឹងពីដំណើរលូតលាស់របស់វាទេដូច្នេះហើយបានជាពួកខ្ញុំចែករំលែកនៅដំណើរការលូតលាស់របស់ផ្លែទុរេនតាំងពីផ្ការហូតដល់បានផ្លែទុំយ៉ាងឆ្ងាញ់ដល់ពុកម៉ែបងប្អូនបានដឹងទាំងអស់គ្នាចាអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់ចាអ្នកទាំងអស់គ្នាសូមជួយចុច like និង follow ដើម្បីទទួលបាននូវវីដេអូថ្មីៗចាសូមអរគុណចាជម្រាបលា